មានថ្មីទៀតហើយបាទចឹងនេះគឺជាលោកបាទឈឹមសក្តាហេតុតែខ្លាចពេជ្រសភាខឹងសក្តាបានធ្វើរឿងមួយដល់មិននឹកស្មានដល់ពេញតារាចម្រៀងស្រីល្បីរំដាប់ជួបមុខអ្នកនាងពេជ្រសភាកំពុងតែទាមទារប្រជាប្រិយភាពខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃតាមរយៈបទចម្រៀងថ្មីក៏ដូចជាប្រជាប្រិយភាពដែលមិនចេះរីងស្ងួតនោះស្របពេលដែលកំពុងតែមានទំនាក់ទំនងជាមួយនឹងតារាប្រុសលោកឈឹមសក្តាជាការពិតណាស់តារាមួយគូនេះតែងតែបញ្ចេញភាពស្និទ្ធស្នាលឲ្យគ្រប់គ្នាដឹងដោយមិនបានលាក់ដោយឡែកតាមរយៈបណ្ដាញសង្គម Facebook អ្នកស្រីពេជ្របានអ្នកនាងបាទពេជ្រសុភាម្សិលមិញនេះបានបញ្ចេញមកវីដេអូបាទឈឹមសក្តាជាមួយនឹងអ្នកលក់បាទកំពឹសលីងបាទក្នុងវីដេអូនេះដែរលោកឈឹមសក្តាបានរៀបរាប់ជាមួយនឹងអ្នកលក់ថាថ្ងៃនេះមិនបានកំពឹសលីងនោះទេដូច្នេះក៏មានចិត្តដាក់ខឹងដល់លោកអីវីដេអូនេះបានបញ្ជាក់ថាលោកបាទឈឹមសក្តាពិតជាហ៊ានលះបង់ពេលវេលាដើររកទិញរបស់មនុស្សដែលខ្លួនស្រឡាញ់ចង់បានក៏ដូចជាចង់បញ្ចេញសេចក្តីស្នេហាស្រឡាញ់ដល់អ្នកនាងពេជ្រសុភីបាទអញ្ចឹងពិតជាគាត់មានអង្ការពុះពៀសម្រាប់បាទអ្នកនាងពេជ្រសុភីដែលចង់បានញ៉ាំកំពឹសលេងតែដោយសារតែពេលនោះគឺអស់រលេងតែពេលនេះគឺលោកក៏បានបាក់ស្វិតស្វែងដើររោគដើម្បីរោគមើលបាក់កំពឹសលីងឲ្យអ្នកនាងបាក់ពេជ្រសុភាយកញ៉ាំជាមួយនឹងគ្នាបើចឹងធ្វើឲ្យហ្វេនជាច្រើនគឺពេញចិត្តជាមួយនឹងកាឡាយជាមួយនឹងលោកបាទឈឹមសក្តាជាមួយនឹងអ្នកនាងពេជ្រសុភាខ្លាំងមែនទែនដែលធ្វើអ្នកគ្រប់គ្រងពីមួយថ្ងៃទៅមួយថ្ងៃមានការគ្រប់គ្រងអ្នកនាងពីខ្លាំងមែនទែនបាទចឹងសូមបញ្ចប់រឿងនេះចូលរួមមក Like Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា